បាទសម្រាប់អ្នកដែលគាត់ចង់បានរៀងវិសេសឬក៏មានវិសេសហ្នឹងគឺខុសពីអ្នកដែលមានជំងឺយើងធ្វើលំហាត់ប្រានបដោតទៅលើសាច់ដុំហ្នឹងខុសពីអ្នកជំងឺព្រោះយើងចង់បានសាច់ដុំអញ្ចឹងយើងត្រូវហាត់ធ្ងន់ជាងអ្នកដែលមានជំងឺបាទមានប្រើប្រូតេអ៊ីនច្បាស់លាស់បាទមានការឆែកមើល BMI ដើម្បីតាមដានសាច់ដុំរបស់គាត់ថាវាBMI ហ្នឹងគឺឆែកមើលថានៅក្នុងខ្លួនរបស់គាត់ហ្នឹងត្រូវមើលត្រូវដឹងថាមានទឹកត្រូវញ៉ាំទឹកប៉ុន្មានញ៉ាំប្រូតេអ៊ីនប៉ុន្មានក្រាមដើម្បីឲ្យសាច់ដុំរបស់គាត់ហ្នឹងទទួលបានប្រូតេអ៊ីនមួយដែលមានចំនួនសមស្របយើងត្រូវតាមដាននឹងតិចខែរឿងអស់ហ្នឹងឲ្យច្បាស់លាស់បានរាងរបស់យើងចេញមកគឺស្អាតបងបាទសម្រាប់ចង់អ្នកដែលចង់បានសាច់ដុំ6កង់រាងស្អាតហ្នឹងគឺយើងបដោតសំខាន់ដំបូងគឺយើងបដោតទៅលើអាហារបាទអាហារជាអ្នកធ្វើឲ្យយើងមានរាងស្អាតហើយក៏ជាអ្នកធ្វើឲ្យយើងធាត់លើសទម្ងន់ដូចគ្នាបាទបន្ទាប់មកបាទយើងផុសខើទៅលើលំហាត់ប្រាណហ្នឹងតើ 20% ទេបាទបាទណៅឯងបងដោយសារតែគាត់ទំចាប់ផ្ដើមលេងបានចំនួន3ខែបងយើងបើសិនជាយើងធ្វើការវឹកហាត់ឲ្យបានត្រឹមត្រូវហើយនឹងរបបអាហារបានច្បាស់លាស់យើងចំណាយពេលចាប់ពី6ខែទៅ1ឆ្នាំបងសម្រាប់សាច់ដុំរបស់គាត់នឹងឡើងអត់ទាន់ពេញលក្ខណៈចូលទៅកង់កង់ដោយសារតែគាត់ទំចាប់ផ្ដើមបាទពួកគាត់នឹងជាsport model អញ្ចឹងយើងត្រូវហាត់ឲ្យចេញរាង V shape ដើម្បីឲ្យយើង sport មកស្អាតបងអញ្ចឹងសូមចែកម្លែកអ្វីដែលខ្ញុំចង់ចែកម្លែកហ្នឹងដោយសារតែអាស៊ីរបស់យើងភាគច្រើនគាត់មានច្រើនជា V shape បាទ V shape គឺគាត់ស្គមហើយហាត់ទៅយូរយូរទៅគឺ fit មានន័យថាកាត់ទៅគាត់អាចហាត់យូរយូរទៅធំទៅដូចអឺរ៉ុបបានទេបាទអឺរ៉ុបគេមានច្រើន man physique ហើយនឹង body building បាទអញ្ចឹងអាស៊ីរបស់យើងគាត់ឃើញអឺរ៉ុបចង់អឺរ៉ុបធំធំគាត់ចង់បានធំដូចគេដែរបាទអញ្ចឹងគាត់អ្នកខ្លះគាត់រហូតដល់ចាក់ស្ទីរ៉ុយបាទដល់ពេលដែលចាក់ស្ទីរ៉ុយគឺបុកនឹងការហាត់របស់គាត់នឹងឲ្យខ្លាំងបាទដល់ពេលដែលគាត់ហាត់ខ្លាំងគាត់អត់បានដឹងថាគាត់មានច្រើនជា VCE អញ្ចឹងកំហាប់ឆ្អឹងរបស់គាត់គឺខ្សោយបាទកំហាប់ឆ្អឹងរបស់គាត់ខ្សោយដូចអឺរ៉ុបឯងអឺរ៉ុបគេកំហាប់ឆ្អឹងខ្លាំងបាទ